from pinag-stoke na pero magkakataon na sa bagay lang sa paglang nag-hatchrad ng 10 to a flag ng sad ba nag-ihang ba ito triam na nasa bat sa shabang nag-room na yung dyan ba yung kong ក៏ក្នុងការបង្ហាត់រອບរយឬជិតឈានដល់ពាន់នេះជាធ្វើសង្គ្រាមនៅព្រំដែនឬមួយក៏ធ្វើសង្គ្រាមជាមួយខ្មែរដោយជាប្រវត្តិតែទេបាទក៏មើលបាទក៏មួយជាងកូនទៀតនៅបង្ហាត់ច្រើនបាទនេះមិនមែនកំពុងតែសម្ដែងខ្សែភាពយន្តទេគឺជាពិត